សួស្តីអ្នកទាំងអស់គ្នាវីដេអូមុនខ្ញុំបានបង្រៀនពីរបៀបនៃការបំពេញមីសិនដើម្បីធ្វើអាវុធឬកនំហើយក្នុងវីដេអូនេះខ្ញុំនឹងប្រាប់ពីរបៀបយើងតើយើងគួរធ្វើម៉េចដើម្បី make item ហ្នឹងឲ្យបាន number ចាប់ពី100ឡើងតើឡើយយើងចូលទៅមើលបងប្អូនអូខេ ដល់ password សិននេះអឺ hero ខ្ញុំបានរៀនបានល្បែងចិត្តហើយចិត្តចិត្តសាប់ហើយហើយក្នុងការរៀននេះបើសិនជាយើងចង់លឿនយើងទៅប្រើកម្មវិធីយើងទៅប្រើកម្មយើងទៅប្រើ item ជំនួយនេះយើងអាចទិញអានេះអានេះមួយតែ 9 checkpoint ទេមានថាដល់ពេលដែលយើងទិញយើងអាច make វាធ្វើវាម្ដងដូចជាបាន410នេះបានអាយធីមឡើង410ចឹងណាធម្មតានៅការ make វាមាននេះដល់ពេលយើងចុច line នេះវាមានពាក្យ produce មានន័យថាយើងចុចម្ដងបានតែមួយទេប៉ុន្តែដល់ពេលដែលយើងស៊ីអាយធីមនេះពេលដែលយើងស៊ីអានេះស៊ីអានេះមានន័យថាយើងអាចធ្វើម្ដងបានច្រើននេះវាចាញ់function line នេះមួយទៀតមានន័យថា produce allតែពេលយើងចុចទៅអានឹងអានេះមានប្រហែលវាចេញម្ដងទាំងអស់ហ្មងតែសំខាន់វាទៅលើនេះអាខ្លៃ stop ទំងន់របស់យើងដែរបើសិនយើង stop ទំងន់បានច្រើនវាផលិតម្ដងបានច្រើនដែរណាតែឥឡូវកុំឲ្យខាត់ពេកយើងទៅមើលរបៀបនៃការធ្វើ item ឲ្យបាន number ចាប់ពី100បូកឡើងយើងចូលកន្លែងនេះមកនេះធ្វើដាវនេះជាitem ដែលយើងត្រូវធ្វើដាក់នៅចាប់ពី level 7ឡើងនេះណាត្រូវការនេះ40នេះ40 10នេះ4ទេណាហើយដើម្បីឲ្យបាន number ធំយើងត្រូវដាក់នេះ moonlight struck នេះមួយក្នុងការធ្វើនេះមានន័យថាយើងពេលដែលយើងដាក់ moonlight struck ឃើញទំហំនេះវាឡើងឯងវាឡើងដល់40000មានថាធ្វើម៉េចដើម្បីឲ្យគ្រប់40000ហ្នឹងទៅយើងផលិត item ទៅវាបាន number ខ្ពស់ណាហើយបើសិនតែយើងអត់ដាក់អាហ្នឹងទេមើលយើងឃើញឯងដល់ពេលផលិតមកវាបានអត់ទេហើយយើងដាក់នេះមានតែ7000ទេមានថាទៅបីយើងផលិតមាននៅក្រោម100តែចន្លោះពី50 60ឡើងមក100ណាហើយបើសិនយើងដាក់នេះក៏តិចទៀតដែរ7000ដែរអូខេឥឡូវយើងមកមើលការផលិតនេះវិញនេះបើសិនជាយើងដាក់នេះបាន500ចឹង1500ចឹងបើសិនតែយើងចង់បាន14000យើងគុណយកមកទៅធ្វើមកប៉ុណ្្នឹងតែជាធម្មតាអ្នកធ្វើក៏ដាក់អាចដាក់ជា red iron ឬក៏ដាក់ជានេះ matrix iron នេះហ្នឹងអាហ្នឹងបដុំឯង99ហ្នឹងនេះមួយមកណាគ្រប់ហើយប៉ុន្តែដល់ពេលដែលយើងដាក់កុំច្រឡំតែច្រឡំដាក់អានេះមុនហើយបណ្ដាយតាមក្រោយអត់ទេឃើញអត់ចូលទេចូលអោចូលលើគ្នាអត់បញ្ហាទេចឹងសំខាន់តែមាននេះមួយមកណាហើយចាំចឹងធ្វើម៉េចនេះឲ្យមានអាលេខកន្លែងនេះណាលេខកន្លែងនេះធ្វើម៉េចឲ្យបាន40000ណាហើយចាំយើងផលិតហើយចំពោះការផលិតនេះវារ៉េនដំទេណាប៉ុន្តែបើសិនតែយើងដាក់គ្រប់ប៉ុណ្្នឹងវាអាចបាន number ចាប់ពី100ឡើងហើយចំពោះបាន120ឬក៏មិន120អាហ្នឹងវាហេងសួយដែរទេវាមិនមែនចេះតែបានទេតែឥឡូវយើងទៅមើលទាំងអស់គ្នាហើយខ្ញុំមាន item ផលិតប៉ាប៉ុណ្្នឹងទេបើសិនជានេះវាបាន number តូចអាហ្នឹងក៏នឹងធ្វើមិនដែរព្រោះវា random មកខ្ញុំដែរអូខេឥឡូវធ្វើផលិតអានោះក៏អមរណាវារៀងស្ងាត់តិចខ្ញុំដារោទិញអានេះខ្ញុំឆាត2ថ្ងៃមិនរោទិញបាននេះយើងបានឥឡូវយើងបានហើយនៅពេលដែលយើងរៀនមិញអានេះអភិអា experience វាឡើងឃើញឡើងបានតិចទៀតណានេះឥឡូវអត់មើលទាំងអស់នេះបានប៉ុន្មាន1 2 3 106អញ្ចឹងនិយាយថាបើសិនយើងដាក់បែបហ្នឹងវាបានវា random ដែរតែវាបានពី100ឡើងអញ្ចឹងណាប៉ុន្តែវាមិនប្រកាសថាបាន120ឬ120ហ្នឹងវាហេងសួយដែរទេចុងការផលិត3 4អញ្ចឹងបានមួយទេចុងការអ្នកខ្លះផលិតតែមួយឬក៏2អញ្ចឹងបានអញ្ចឹងទៅ
nó đến với random đấy nâng chúng bố skill này cả riêng mình đã bật nâng thế hay con chúng bố cả tạm đàn hay xong chú subscribe nó chẳng này là bọc nhóm phong hay nâng page trong Facebook phong con bye bye.